Piseth នៅពេលថ្ងៃមិញនេះខ្ញុំបានរៀបចំនៅកម្មវិធី2ហើយកម្មវិធីទី1 Cash Flow Club Cambodia ដែលយើងធ្វើប្រចាំខែសម្រាប់ខែ4ឆ្នាំ2019យ៉ាងនេះហើយបន្តមកទៀតខ្ញុំធ្វើ Mastery to Financial Discovery តើអ្វីដែលខ្ញុំចង់ចែករំលែកនៅក្នុងសារវីដេអូនេះគឺជាលទ្ធផលនៃការធ្វើ Social Media Contest ជាមួយនឹងបងប្អូនយើងដែលគាត់បានចូលរួមនៅក្នុងកម្មវិធី Cash Flow Club Cambodia ដែលយើងឃើញអ្វីមួយដែលយើងក៏បីសិក្សារៀនសូត្រពីយុទ្ធសាស្ត្រនៅក្នុងការប្រើប្រាស់ social media ដើម្បីឲ្យយើងទទួលបាននូវការស្រឡាញ់ចូលចិត្តពីមិត្តភ័ក្តិនៅលើ social media ក៏ដូចជាអ្នកផ្សេងៗទៀតដែលគាត់មានឱកាសនៅក្នុងការមើលឃើញយើងហើយខ្ញុំបានធ្វើវិធីសាស្ត្រមួយការពិគ្រោះមិញឃើញថាយើងបានសិក្សារៀនសូត្រពីអ្នកដែលគាត់បានឈ្នះនៅក្នុងការធ្វើការប្រកួតប្រជែងនៃការធ្វើការ post នៅលើប្រព័ន្ធ social media មូលហេតុអីបានជាខ្ញុំដាក់បញ្ចូលនៅកម្មវិធីការពិគ្រោះមិញពាក់ព័ន្ធជាមួយនឹង social media contest ដោយសារខ្ញុំមើលឃើញអញ្ចឹងបើសិនជាបងប្អូនធ្លាប់ស្វែងយល់អំពីអត្តកម្បាំងនៃភាពជោគជ័យរបស់ក្រុមហ៊ុនអាជីវកម្មជាទូទៅក្រុមហ៊ុនអាជីវកម្មដែលគាត់ជោគជ័យដោយសារគាត់ខ្លាំងគាត់ប្រកាសតេតងជាមួយនឹង sales and marketing បាទហើយក្រុមហ៊ុនដែលបរាជ័យជាទូទៅគឺដោយសារតែគាត់ខ្សោយការលក់គាត់ខ្សោយការធ្វើការផ្សព្វផ្សាយទីផ្សារដូច្នេះអ្វីដែលជាបំណងរបស់ខ្ញុំដែលខ្ញុំបានធ្វើតាក់ទងជាមួយ social media marketing គឺខ្ញុំឲ្យបងប្អូនយើងគាត់ទម្លាប់គាត់យកឈ្នះខ្លួនឯងដែលមនុស្សភាគច្រើនមូលហេតុដែលគាត់បរាជ័យនៅក្នុងការបើកក្រុមហ៊ុនជីវកម្មដោយសារតែគាត់មិនចូលចិត្តការលក់នៅពេលដែលគាត់មិនចូលចិត្តការលក់មិនចូលចិត្តធ្វើការផ្សព្វផ្សាយធ្វើឲ្យគាត់មានបញ្ហាក្រុមហ៊ុនជីវកម្មរបស់គាត់ការលក់ធ្លាក់ចុះរហូតដល់គាត់បាត់ក្រុមហ៊ុនអញ្ចឹងទីមួយគាត់ឈ្នះខ្លួនឯងគាត់បានចូលរួមហើយអបអរសាទរដល់បងប្អូនយើងទាំងអស់គ្នាដែលបានចូលរួមក្នុងការធ្វើ social media contest ដោយសារយើងមើលឃើញបងប្អូនយើងមានការចូលរួមដែលធ្វើឲ្យបងប្អូនឈ្នះខ្លួនឯងបងប្អូនបង្ហាញនៅអ្វីមួយដែលជាសកម្មភាពមានប្រយោជន៍នៅថ្ងៃអាទិត្យដែលយើងបានចូលរួមនៅក្នុងការសិក្សាអភិវឌ្ឍសមត្ថភាពចំណេះដឹងផ្នែករ៉ាយវត្ថុដែលធ្វើឲ្យអ្នកផ្សេងទៀតគាត់ចាប់ផ្ដើមមានការទទួលស្គាល់នៅអ្វីមួយដែលយើងបានធ្វើបាទនៅក្នុង concept យុទ្ធសាស្ត្ររបស់ Trusted Expert Master Class ដែលខ្ញុំបានធ្វើការបង្ហាត់បង្ហាញសម្រាប់បងប្អូនយើងនៅក្នុង Mastery 2.0 មូលហេតុដែលយើងត្រូវធ្វើការផ្សព្វផ្សាយហើយនិងការធ្វើ marketingដោយសារតែវាជួយយើងឲ្យយើងទទួលបានការជឿទុកចិត្តការជឿជាក់ពីទីផ្សារដែលអនុញ្ញាតឲ្យយើងធ្វើការលក់ដូរនៅផលិតផលរបស់យើងបានល្អប្រសើរហើយព្រឹកមិញមានបងប្អូនយើងបានចូលរួមច្រើនគ្នាតែដូចឡែកមានបងប្អូនប្រុសម្នាក់ដែលគាត់បានទទួលបានរង្វាន់បាទរង្វាន់របស់យើងគឺលុយរៀលលុយរៀលខ្ញុំអាចបង្ហាញជូនអ្នកឈ្នះគាត់បានផ្ញើរូបខ្ញុំស្នើសុំឲ្យគាត់ផ្ញើរូបដែលគាត់បានថតនៅពេលដែលខ្ញុំហុចថវិកាឈ្នះបាទរង្វាន់ដែលគាត់ធ្វើបាននៅលើ stage អូខេបាទនេះបងប្អូនឃើញនេះគឺជាសកម្មភាពដែលគាត់ទទួលនៅប្រាក់រង្វាន់ចេញពី social media contest នៅក្នុងកម្មវិធីរបស់យើង Cash Flow Club Cambodia កាលពីព្រឹកមិញបាទយើងលើកកម្ពស់រូបិយវត្ថុខ្មែរយើងបាទសិតគាត់ថា 50,000 បាទអញ្ចឹងនៅពេលដែលគាត់ចែករំលែកនៅអ្វីមួយដែលធ្វើឲ្យគាត់ឈ្នះដោយសារនៅក្នុងកំឡុងពេលមកមួយផ្លេតគាត់មានអ្នក like ហើយអ្នក comment នៅលើ page របស់គាត់នៅលើ social profile របស់គាត់លោកមកដល់ពេលនេះយើងមើលឃើញថាតាំងពីគាត់ផុសបាទប្រកមិញឥឡូវបាន300នាក់អ្នក comment បានរហូតដល់56 comment អញ្ចឹងគួរសមបាទគួរសមគាត់បានចែករំលែកនៅអ្វីមួយដែលគាត់មើលឃើញថាវាចូលរួមជួយទៅដល់ការឈ្នះនៅ contest កាលពីប្រកមិញបាទនេះគាត់ផុសគាត់ផុសអត់មានអីច្រើនទេគាត់គ្រាន់តែ check incheck in នៅក្នុង Cash Flow Club Cambodia page រួចហើយគាត់ hashtag បាទមានតែត្រង់ជួងដាក់ឈ្មោះខ្ញុំគឺខំពិសិដ្ឋបាទអញ្ចឹងបើសិនជាបងប្អូនមានឱកាសបងប្អូនអាច
search នៅលើ Facebook នៅកន្លែង search នេះបាទនៅកន្លែង search បាទកន្លែង search បងប្អូនគាត់នៅ search hashtag បាទ hashtag កម្មពិសេសបងប្អូនយើងនឹងឃើញនៅការ post ដោយកាលពីថ្ងៃមុនបងកឹមចត្រាគាត់បាន post ហើយគាត់ដាក់ hashtag កម្មពិសេសអញ្ចឹងនៅពេលបច្ចុប្បន្នឃើញអ្នក like រហូតដល់ជាង200គាត់ធ្វើការនៅក្រសួងពាណិជ្ជកម្មហើយប្រហែលមិនឃើញបងប្រុសមួយដែលគាត់ធ្វើជាម្ចាស់អាជីវកម្មនៅគាត់ដូចនៅ BNI ឃើញគាត់មានពាក្យ pin BNI ហ្នឹងគាត់ប្រហែលមិនគាត់បានគាត់ business បាទ business បើសិនជាបងប្រុសគាត់បានតិចជាងម្លេះបងប្រុសនេះគាត់ឆ្នះអញ្ចឹងគាត់បានបែងចែកយុទ្ធសាស្ត្រ3ដែលធ្វើឲ្យគាត់ឆ្នះនៅ social media content ប្រហែលមិនឲ្យគាត់បានទទួលបានប្រាក់រង្វាន់ជាកម្មវិធីរបស់យើងជាទូទៅនៅក្នុងកម្មវិធីរបស់យើងនៅពេលបច្ចុប្បន្នក្រុមការងាររបស់យើងរិះរកមធ្យោបាយធ្វើកម្មវិធីប្លែកប្លែកដើម្បីបងប្អូនចូលកម្មវិធីហើយរៀនសូត្របានហើយបានលុយពេលខ្លះបានលុយបានសភៅបានរបស់នេះរបស់នោះត្រឡប់ទៅវិញហើយឥឡូវយើងដាក់រង្វាន់រហូតដល់ហើយជាង200ដុល្លារជាង300ដុល្លារបាទ100 100ជាងពីពេលទៅពេលដើម្បីឲ្យបងប្អូនយើងអនុវត្តទៅមានការសិក្សាបានកាន់តែច្រើនស៊ីជម្រៅជាមួយនឹងកម្មវិធីរបស់យើងបងប្រុសគាត់បានសិក្សាគាត់បានបង្ហាញជូននៅអ្វីមួយដែលគាត់មើលឃើញថាជួយគាត់ឲ្យជោគជ័យនៅក្នុងការធ្វើ social media contest ការពិគ្រោះមិញទី1បាទបងប្អូន note តទី1គឺគាត់អាច friends តែអ្នកណាដែលគាត់ស្គាល់មនុស្សណាដែលគាត់អត់ស្គាល់គាត់អត់អាចទេហើយគាត់ស្គាល់មានន័យចេះនៅពេលគាត់ស្គាល់គាត់ស្គាល់ទាំងនៅពេលគាត់មើលនៅលើ Facebook គាត់ដឹងអូគាត់ឈ្មោះនេះគាត់ជាអ្នកនេះអ្នកនេះអញ្ចឹងទៅហើយនៅពេលនៅក្នុងជីវិតជាក់ស្ដែងគាត់បានជួបប្រស័យតាក់ទងជជែកលេងឬក៏ធ្វើអីមួយជាមួយគ្នាអញ្ចឹងទៅធ្វើឲ្យគាត់មានគេហៅថា relationship មាន interaction ខ្ញុំបានសួរទៅកាន់បងប្អូនយើងហើយបងប្អូនយើងដែលកំពុងទទួលសាសនាអាចគិតជាមួយខ្ញុំបងប្អូនណាខ្លះដែលមាន Facebook friend ជាច្រើនរហូតដល់អ្នកខ្លះយើងដើរជួបគ្នាយើងអត់ស្គាល់គ្នាដូចថា friend ទាំងអស់នោះដូចថាយើងចេះតែអាចគ្នាទៅវិញទៅមកនៅពេលបច្ចុប្បន្នខ្ញុំព្យាយាមបន្សុទ្ធមានន័យថាអ្នកណាដែលខ្ញុំអត់ស្គាល់ខ្ញុំអត់អីខ្ញុំចេះ unfriend unfollow អ្នកណាដែលគាត់ផុសអវិជ្ជមាននិយាយបាត់ណាបាត់ដីអត់ដឹងក៏អាចខ្ចូលអីចឹងទៅស្មោះទោសបាទភាសានឹងអាក្រក់ស្ដាប់តិចខ្ញុំ unfriend ចោលចេញពី Facebook របស់ខ្ញុំហើយបងប្រុសគាត់ប្រើយុទ្ធសាស្ត្រទី2លើ Facebook របស់គាត់គឺគាត់ផុសតែរឿងវិជ្ជមានរឿងណាអត់មានន័យអត់មានប្រយោជន៍គាត់អត់ផុសទេគាត់ផុសទេប្រដាបើមិនអញ្ចឹងគាត់ផុសល្អជាងអញ្ចឹងគាត់អត់ផុសទេគាត់ផុសតែរឿងដែលមានប្រយោជន៍គាត់ធ្វើម៉េចឲ្យ Facebook របស់គាត់ជាកន្លែងមួយដែលជាការ add value ទៅដល់អ្នកដែលគាត់ប្រើប្រាស់ Facebook មិនមែនចូលមកឃើញរឿងដែលមានភាពមិនប្រកដីបាទនិយាយរឿងអត់ប្រយោជន៍គឺអត់ទេបាទគេក៏លេខមើលទៅគឺវាមានប្រយោជន៍ដោយសារបើសិនជាយើងបាទជាមនុស្សប្រភេទណាមួយនោះយើងនឹងតាក់ទាញមនុស្សដែលជាមិត្តភក្តិមកកាន់ជីវិតយើងគឺស្រៀងយើងចឹងអញ្ចឹងបើសិនជាយើងជាមនុស្សសច្ចការយើងបានជាមនុស្សសច្ចការហើយបើសិនជាយើងជាមនុស្សសច្ចកម្មយើងតាក់ទាញមនុស្សជាមនុស្សសច្ចកម្មសច្ចការសច្ចកម្មបងប្អូនអាចភាកខ្លួនឯងខ្ញុំដឹងថាមានន័យថាម៉េចតាមន័យរបស់បងប្អូនតែខ្ញុំមានន័យរបស់ខ្ញុំបើជួបផ្ទាល់យ៉ាងខ្ញុំនិយាយថាតើវាមានន័យយ៉ាងម៉េចសេចក្ដីសេចក្ដីកម្មចំណុចទី3គាត់គិតថា Facebook profile របស់គាត់គឺជា CV របស់គាត់បងប្អូននោះកន្លែងហ្នឹង Facebook profile ឬក៏ social media profile គឺជា CV របស់គាត់នៅពេលដែលនរណាម្នាក់ចង់ធ្វើអីមួយជាមួយគាត់គាត់និយាយថាគេនឹងឆែកមើល Facebook របស់គាត់អញ្ចឹងបើសិនតែគាត់ឆែកមើល Facebook របស់គាត់គេអាចវាតម្លៃថាគាត់ជាមនុស្សពេណាហើយបងប្អូនដូចគ្នាខ្ញុំដូចគ្នាអញ្ចឹងបាននៅលើ Facebook គឺយើងកុំផុសអីប្រេះផ្ដាស់ផុសរបស់ណាដែលមានប្រយោជន៍សម្រាប់ខ្លួនឯងសម្រាប់អ្នកដទៃដោយសារគេដឹងថាយើងជាណាម្នាក់តាមរយៈសកម្មភាពរបស់យើងទៅលើ social media កុំមានអីបន្តិចល្អូ complain បាទយកវិជ្ជមានអីតាម Facebook តាមអីអញ្ចឹងគេចាត់ទុកជា CV បាទតែខ្ញុំនិយាយថាយើងចាត់ទុកថាជា CV យើងក៏បានយើងចាត់ទុកថាជា digital name card វាគឺជា name ប័ណ្ណបែប digital ដែលគេអាចមើលមកបងប្អូនយើងបើសិនជា search មើល
ឈ្មោះខ្ញុំខំពិសិដ្ឋឬក៏ខំរិចពិសិដ្ឋនៅលើ Facebook បាទនៅពេលដែល search មើលអញ្ចឹងទៅបាទឃើញព័ត៌មានសំខាន់សំខាន់ដែលគាត់អ្នកណាគេចង់ដឹងអកន្លងមកខ្ញុំធ្វើការនៅណាខ្ញុំរៀននៅណាតើខ្ញុំធ្លាប់អតីតជា President របស់ BNI ជា Board of Director នៅក្នុង Ablis Foundation បាទជា Management Advisor នៅ German Development Service របស់អាឡឺម៉ង់ហើយទៅរៀននៅ Prague Presidency International Money and Youth Master Bertrand Robin Blair Robert Kiyosaki អីគ្រប់សពអញ្ចឹងមើលទៅគេដឹងថាយើងជាអ្នកណាគេអញ្ចឹងវាយើងចាត់ទុកprofile របស់យើងបាទនៅលើ Facebook គឺជា digital name card គឺជានាមប័ណ្ណបែប digital អញ្ចឹងយើងក៏បីគិតលក្ខណៈវិជ្ជាជីវៈដែលយើងប្រើប្រាស់ឲ្យមានប្រយោជន៍កុំចេះតែដាក់ស្រាប់តែបើមើលឈ្មោះមនុស្សតើដល់ពេលនៅលើ profile ស្រាប់តែរូបឆ្មារូបដើមឈើអញ្ចឹងទៅអញ្ចឹងយើងជាឆ្ងល់ Facebook មានឥឡូវមានឆ្មាចេះលេង Facebook មែនទេអ្នកខ្លះគាត់អត់យល់អំពីគុណតម្លៃរបស់ social media ទៅពេលអញ្ចឹងគាត់ចេះតែ play អញ្ចឹងខ្ញុំសង្ខេបឡើងវិញនៅចំណុចទី3ដែលបងប្រុសគាត់បានធ្វើការប្រកបប្រឹងប្រែងឲ្យគាត់បានឈ្នះនៅក្នុង social media contest បានជាសាច់ប្រាក់សុទ្ធសុទ្ធបានជាលុយរូបិយបានខ្មែររបស់យើងក្រដាស់50000មួយចំនួនបាទអត់បន្តិចហើយក៏មិនច្រើនអីគាត់នៅផុស Facebook ហើយបានលុយត្រឡប់ទៅវិញក៏គួរសមដែរអញ្ចឹងគាត់បានលើកឡើង3ចំណុចធំធំចំណុចទី1យើង add friend តើអ្នកណាគេដែលស្គាល់នៅពេលបច្ចុប្បន្ន friend list ដែលគាត់ add មកខ្ញុំនៅក្នុង social media Facebook លក្ខណៈជា personal profile ក៏ដូចសារមកខ្ញុំឆែកមើលជា1000ឥឡូវខ្ទង់ថាចង់2000អ្នកអ្នកដែលគាត់ add តើ Facebook របស់ខ្ញុំវាពេញហើយហើយអ្នកខ្លះខ្ញុំអត់ដែរស្គាល់ខ្ញុំអត់ដឹងថាគាត់ជាអ្នកណាអត់ទៅអីបើយើងអត់មានតំណែងអីជាមួយគ្នាបាទបើមិនអញ្ចឹងវាអត់មានប្រយោជន៍អីខ្ញុំអត់បានផ្ដល់ប្រយោជន៍អីទៅឲ្យបងប្អូនបាទអញ្ចឹងយើងអាចធ្វើអីដល់បន្តមកទៀតបើយើងក៏លើកមើលចំណុចទី2ដែលគាត់និយាយគាត់លើកឡើងថានៅក្នុង Facebook របស់គាត់គឺគាត់ផុសទៅរឿងណាដែលវិជ្ជមានរឿងណាអត់មានន័យអត់មានប្រយោជន៍គាត់អត់ផុសបាទចំណុចទី3mindset ផ្នែកកំណត់តែគាត់គិតថា social media គឺជា CV របស់គាត់គឺជា digital name card របស់គាត់បាទនេះគឺជាយុទ្ធសាស្ត្រទាំង3ដែលគាត់បានប្រើប្រាស់នៅក្នុងការឈ្នះនៅ social media contest ការប្រកួតមិញសម្រាប់បងប្អូនយើងដែលចង់ចាប់អារម្មណ៍នៅក្នុងការសិក្សារៀនសូត្រក្នុងកម្មវិធី Trusted Expert Master Class បាទលក្ខខណ្ឌតែមួយគត់អត់មានអីពិបាកទេដើម្បីចូលរួមកម្មវិធីនេះបានបងប្អូនត្រូវតែជា Mastery 2.0 ម្នាក់បងប្អូនត្រូវចូលកម្មវិធីរបស់ខ្ញុំគឺឈ្មោះថា Mastery 2.0 ហើយបើសិនជាបងប្អូនចង់ដឹងតើធ្វើយ៉ាងម៉េចដើម្បីបានចូលកម្មវិធី Trust Mastery 2.0 បាទសិក្សាព័ត៌មានរបស់ពួកខ្ញុំពីពេលទៅពេលបងប្អូនអាចដឹងព័ត៌មានបាទជួនកាលយើងអាចមានឧបនិស្ស័យនៅក្នុងការជួបគ្នានៅក្នុងកម្មវិធីរបស់ខ្ញុំនៅពេលណាមួយអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅខ្សែវីដេអូនេះបាទយើងជួបគ្នាទៅពេលក្រោយហើយពេលបន្តិចទៀតក៏ថាបានឬក៏យូរបន្តិចក៏ថាបានខ្ញុំមើលឃើញមាន topic មួយទៀតដែលខ្ញុំចង់ចែករំលែកឃើញថាវាមានអត្ថន័យល្អប្រសើរអញ្ចឹងខ្ញុំនឹងបិទហើយបន្តិចទៀតខ្ញុំអាចត្រឡប់មកវិញដើម្បីចែករំលែកនៅយុទ្ធសាស្ត្រដែលបងប្អូនយើងគាត់ឈ្នះនៅក្នុងកម្មវិធី cash flow ព្រឹកមិញមានអ្នកដែលមាន cash flow បានច្រើនអ្នកដែលមាន cash on hand បានច្រើនតើគាត់ប្រើប្រាស់វិធីសាស្ត្រឲ្យខ្លះទៅគាត់ឈ្នះអញ្ចឹងបងប្អូនអាចចាំខ្ញុំបន្តិចខ្ញុំសង្ខេបចំណុចសំខាន់សំខាន់ដែលគាត់បាននិយាយការវិព្រឹកមិញហើយចំណុចសំខាន់សំខាន់ដែលខ្ញុំបានធ្វើការសង្កេតអង្កេតនៅមេរៀនជីវិតដែលខ្ញុំបានមើលឃើញបាទចែករំលែកអំពីយុទ្ធសាស្ត្រក្នុងការបង្កើនប្រាក់ចំណូលបាទចឹងអរគុណច្រើនយើងជួបគ្នាក្នុងពេលបន្តិចទៀតអរគុណច្រើនបាយបាយ